រៀមខ្លួនហើយណា ហើយ 1 2 3ហើយហើយលឿន B K L G អ្នកទាំងអស់គ្នាឥឡូវនេះគឺយើងបានជួបប្រុសស្អាតទាំងពីរនាក់អូនអ្នកនៅហ្នឹងមែន បាទ ឈ្មោះអីគេ ជាតិជីវ៉ា ជាតិជីវ៉ាអូននេះ ឈ្មោះហ៊ាន កីឡាករហែលទឹកទាំងពីរនាក់មែន បាទ បាទ អូនឯងអាចអូនឯងអាចហែលពីហ្នឹងទៅដល់នោះបានអត់ អត់ អត់អត់ទេ បាទត្រឹម ធំធំខ្សែបានអត់ បាទ តើឥឡូវបង្ហាញសមត្ថភាពឲ្យបងប្អូនយើងបានមើល OK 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 តើគ្នាខ្ញុំនឹងលេងហ្គេមមួយពួកគាត់បើសិនជាពួកគាត់ហែទៅដល់ខ្សែខាងនោះហើយមកវិញហែមកវិញណាមកដល់កន្លែងនេះមុននឹងទទួលបាន BB នេះ BB នេះប្រើបានទាំងប្រុសទាំងស្រីហើយជាពិសេសបើសិនជាអូនអូនពីរនាក់ហ្នឹងគាត់មានអូនអូនប្រចាំខ្លួនប្រកបគាត់អាចយកជូនជាកាដូដល់អូនអូនគាត់បានបើសិនជាឈ្នះយក BB នេះឲ្យណាគេ លាបខ្លួនឯង លេបខ្លួនឯងមែន បាទ អត់តមានអូនអូនអីចាប់អារម្មណ៍អីបានចង់លេបខ្លួនឯង នៅ នៅ OK ណាគេឈ្នះយកទៅធ្វើអីក៏បានតែចិត្តតោះត្រៀមខ្លួនត្រឡប់ហើយតោះជប់លក្ខខណ្ឌងាយងាយឯងអញ្ចឹងស្ដាប់លក្ខខណ្ឌណាហែលទៅដល់នោះហើយមកវិញមិនបានណាអញ្ចឹងពេលរាប់ដល់3លោតទាំងអស់គ្នាហើយអត់មានលេខខូចគេហែបាត់ពាក់កណ្ដាលមកវិញទេណាអញ្ចឹងត្រៀម1 2 3ហើយហើយលឿនចប់បាត់សម្ោឈឹងអញ្ចឹងឆាច់បណ្ដោយអូជួយមកលឿនមកអូដល់កបោអឺអាមួយក្រោយនេះមានតែគេឲ្យលេងណាអេអូនោះហៅវិញរួចឯងដល់ហើយដល់ហើយអូអ្នកមើលអ្នកមើលខាងនេះនេះអ្នកមើលនេះអ្នកមើលអូនបីអ្នកនោះឯងគ្រប់ត្រណាគេវ៉ាបែបនេះមកដល់វិញបាត់ហើយនឹងលឿនមើលសាច់បណ្ដោយមកដល់វិញបាត់ហើយនឹងអឺចាប់បណ្ដោយដល់អស់គ្នាឥឡូវនេះ BB នេះត្រូវបានប្រគល់ទៅឲ្យផុសស្អាតខាងដែរដោយសារតែគេជាអ្នកឈ្នះណៃអ្នកហែលទឹកមែនតើមែន បាទ ចាច់បណ្ដោយប្រកួតមួយគេ ជួយបាត់ហ្នឹងក៏បាន ហេចាប់បណ្ដោយឥឡូវឯងឈ្នះហើយនេះមើលពីរអ្នកទៀតមកនេះមើលអ្នកគ្នាចាប់បណ្ដោយ ប្រកួតមួយដាក់គេប្រកួតមួយគេអ្នកហែលទឹកឥឡូវយើងស្ពៃបណ្ដោយយើងត្រូវបាត់បង់ BB បន្តិចនេះដើម្បីទៅជូនគាត់បានមានសង្សារនៅ ណៃ នៅហ៎អញ្ចឹង BB ហ្នឹងទុកឲ្យណាគេប្រើ ទៅឲ្យម៉ាក់ ទេអ្នកនរគ្នា BB នេះអត់ប្រកាន់វ័យទេប្រុសស្រីចាស់វ័យក្មេងអីប្រើបានទាំងអស់ជាពិសេសនៅរៀនដែរ ណៃ ណាទីម៉ាន ទី10 ទី10 OK អញ្ចឹង2ឆ្នាំទៀតប្រឡងហើយពីរអ្នកនេះមិនទៅពេលយើងចាញ់គេអញ្ចឹង រកធម្មតា ហើយខាត់ដែរ ធម្មតាដែរ ធម្មតាដែរ តែខ្ញុំបាត់ម្នាក់ទៀត អូឆ្នាំដែរទៀតអញ្ចឹងរសារតាកីឡាកប្រកួតផងយើងគឺមានតែ3រូបទេអញ្ចឹងខ្ញុំនឹងសម្រេចថា BB ហ្នឹងគឺយើងបានទាំង3នេះតែ3អ្នកហ្នឹងមានមួយអត់ប្រអប់ហ៎ តែឥឡូវអឺអញ្ចឹង BB នេះប្រើបានទាំងប្រុសទាំងស្រីហើយជាពិសេសខ្លួនឯងនៅក្មេងអញ្ចឹងយើងអាច make up តិចតិចទៅសាលាទៅអីបានហើយវាអត់មានផលប៉ះពាល់ដល់ស្បែកមុខអីពីព្រោះដោយសារជាប្រភេទ BB ដែលវាមានជួយការពារ UV អីនៅក្នុងនឹងស្រាប់តែម្ដងបាទឥឡូវសូមកាមេរ៉ា zoom in តិចបាទនេះអ្នកនរគ្នា BB KLG VIP អ្នកនរគ្នា OK ជូនដល់អូនមួយតែឥឡូវនៅសល់2រូបទៀតចាំតិចយើងយក2ថែមទៀត B K L G bye bye.